បាទឥឡូវនេះក៏កំពុងតទាញខ្លែងមកហើយឆ្ងាយដែរហ្នឹងខ្លែងនឹងខ្លែងគេអូនខ្លែងផ្លាប់ផ្លាប់ខ្លែងផ្លាប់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 រត់លើសិនណារត់រត់លើសិនខ្លែងគេលើសិនតែមិនលើសផ្លាប់ហ្នឹងខ្លែងគេគឺវិញណាតែមកទូតែខ្លែងគេទូទីងគេទីណាណាឥឡូវឃើញអ្នកតាវាង3ប្រហោះណាវាង3ឈប់វាង3ឈប់គេបងធ្វើខ្លែងគេបងធ្វើអីយ៉ាម៉ោងអូហើយប្រឡំទៅតាមមើលលុយណាតែគេទៅរយអេអេឡាញ់ធ្វើហ្នឹងធ្លាក់ហ្នឹងធ្វើអញ្ចឹងធ្លាក់អ្ហាចោលខ្លាំងហ្នឹងសាមីក៏ផោះច្រើនដែរតាឡាទៅលក់ប្រភពអត់ទាន់មានផោះសាមីបានច្រើនណាស់វ៉ាវវ៉ាវ៉ាខ្មៃយកផោះខ្មៃយកខ្លែងគេលេងទៅ